នេះជាសកម្មភាពបងនេះចូលហ៎ដឹងអីនេះដើរចូលមកផ្លូវចូលមកក្នុងកន្លែងអានសានចូលកន្លែងទិញអីវ៉ាន់ទិញអីកុំព្យូទ័រទិញអីនេះមកបងនឹងមិនឆ្លាត់ណាឆ្លាត់នោះហេចូលឆ្លាត់មួយណាក៏បានដែរដឹងដឹងឡើងលើស្អាតអឺលើជើងមកអូចាំងភ្លើងមើលអត់ឃើញទេគាត់គាត់ឲ្យខ្ញុំទៅឈរគាត់ឲ្យចាំមើលមើលឃើញហ៎អត់ឃើញហ្មងទៅចាំងភ្លើងអត់នេះគាត់ឲ្យថតចឹងមើលឃើញវិញកាមេរ៉ាស៊ីននេះកាមេរ៉ាខ្លួនហ្នឹងមើលមុខម៉ាយនេះមើលអត់អីមុខគេចាប់បានកាមេរ៉ាស៊ីនយើងនេះ